ិនគួរឲ្យជឿមែនគ្រាផ្ដើមស្នេហ៍រវាងជំពូនិងស្វាមីកាត់ចេញពីរឿងរ៉ាវចៃដន្យទាំងអស់តើទួលបានក្លិនក្រអូបជាប់ពេញមួយថ្ងៃជាមួយសាប៊ូដុសខ្លួនលុច Magical Orchid ថ្មីមានមហាជនមិនតិចទេដែលកោតសរសើរពីជីវិតនិងផលសំណាងរបស់កម្ពុជាតារាសម្ដែងស្រីថៃនាងចម្ពូអារយាដែលមិនត្រឹមតែជោគជ័យខ្លាំងលើសិល្បៈប៉ុន្មានទេប៉ុន្តែនាងក៏មានគ្រួសារមួយយ៉ាងមានសុភមង្គលបន្ទាប់ពីបានរៀបការជាមួយនឹងលោកណុតវិស្រុតជាសេដ្ឋីវ៉ាលៀននិងថែមទាំងទទួលបាននូវចំណងដៃកូនប្រុសភ្លោះឆ្លាតវាងវៃគួរឲ្យស្រឡាញ់ដល់ទៅពីរនាក់ទៀតនោះអ្វីដែលកាន់តែធ្វើឲ្យប្រិយមិត្តនិយមគាំទ្រពួកគេមានចំណងនោះគឺមុនឈានដល់ការរៀបការមានកូនតែពីដើមឡើយពួកគេមានទំនាក់ទំនងស្នេហាបែបណាខ្លះមិនលាក់ទេអ្វីៗគ្រប់យ៉ាងនៅលិត្រដាងនៅថ្ងៃនេះដែលយើងនឹងលើកបង្ហាញពីដើមចមដែលនាំឲ្យតារាស្រីរូបនេះបានជួបជាមួយនឹងលោកនុតវិស្រុតជាសេដ្ឋីវ៉ាលៀននោះជាការពិតមុនឈានដល់ការចាប់ដៃស្វាមីជាគូជីវិតនាងចម្ពោះអារិយាធ្លាប់បានបង្ហើបក្នុងបទសម្ភាសន៍មួយដែលនាងបាននិយាយថាដំបូងឡើយនាងនិងស្វាមីមិនដែលស្គាល់គ្នានោះទេតែស្វាមីនាងបានស្គាល់ជាមួយអ្នកគ្រប់គ្រងផ្ទាល់របស់នាងដែលមានឈ្មោះវ៉ាន់ជីបហើយមានពេលមួយអ្នកគ្រប់គ្រងផ្ទាល់ខ្លួនរបស់នាងក៏បានយករូបនាងឲ្យស្វាមីនាងមើលពេលនោះស្វាមីនាងហាក់បីដូចជាពេញចិត្តនឹងរូបនាងដែរក៏ស្រាវជ្រាវរឿងនាងសម្ដែងដើម្បីស្គាល់នាងកាន់តែច្បាស់មានពេលមួយនាងនិងណុតជាស្វាមីបានជួបគ្នានៅថ្ងៃកំណើតរបស់មិត្តភក្តិចាប់ពីពេលនោះមកណុតស្វាមីតែងខំមកនិយាយគ្នារហូតសម្រាប់ចិត្តមើលចិត្តគ្នាតែម្ដងចុងក្រោយពួកគេក៏បានកាន់ដៃគ្នាចូលរោងការយ៉ាងពេញមុខពេញមាត់តាមរយៈការរៀបរាប់តារាស្រីជំពូអារិយាខាងលើអាចបញ្ជាក់បានថាស្នេហារបស់នាងនិងស្វាមីគឺបានកើតឡើងដោយចៃដន្យផងនិងអាចជាការរៀបចំផងក៏ថាបានទោះជាយ៉ាងនេះក្តីក្រោយពីការទំលាយពីគ្រាតាមស្នាដំបូងនេះដែរមហាជនជាច្រើនញញឹមបិទមាត់មិនចិត្តឡើយក្នុងនោះក៏ថែមទាំងបានជូនពរគូស្នេហ៍នេះស្រឡាញ់កាន់តែខ្លាំងនិងគ្រួសារមានសុភមង្គលផងដែរតើទួលបានក្លិនក្រអូបជាប់ពេញមួយថ្ងៃជាមួយសាប៊ូដុសខ្លួនលុច Magical Orchid ថ្មី